Nẹ mô tát sạ phẹ kẹ vẹ tao a ra ha tao samma sambuddhassa. Nẹ mô tát sạ phẹ kẹ vẹ tao a ra ha tao samma sambuddhassa. Nẹ mô tát sạ phẹ kẹ vẹ tao a ra ha tao samma sambuddhassa.ដោយអនុភាពនៃកិរិយានមស្ការថ្វាយបង្គំសូមឲ្យកំចាត់បងនៅឧបទ្រពទាំងឡាយទាំងពួងទាំងសេចក្តីអន្តរាយទាំងឡាយជាអនេកក៏ចូលឲ្យវិនាសទៅកំបីមានសេសសល់ឡើយទូលព្រះបង្គំខ្ញុំព្រះករុណាទាំងពីរព្រះអង្គសូមលំអត់លំអោនបន់តនកាយក្រាបថ្វាយបង្គំសម្ដេចព្រះមហាសង្ឃរាជទាំងពីរគណៈសូមក្រាបថ្វាយបង្គំសម្ដេចព្រះសង្ឃនាយកសម្ដេចព្រះសង្ឃនាយករងសម្ដេចព្រះរាជាគណៈព្រះមន្ត្រីសង្ឃព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីសក្ការៈទូលព្រះបង្គំខ្ញុំព្រះករុណាថ្វាភាពទាំងពីរព្រះអង្គសូមថ្វាយព្រះពរព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាសូមថ្វាយព្រះពរសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរនរោត្តមមុនីនាថសីហនុនៃព្រះរាជាណាចក្រកម្ពុជាសូមថ្វាយព្រះពរសូមចម្រើនពរសម្ដេចទ្រង់ឯកឧត្តមលោកជំទាវសាទសពបរោះពុទ្ធបរិស័ទកម្មវិធីសិក្សាព្រះត្រៃបិដកដែលផ្សាយចេញអំពីវត្តព្រះពុទ្ធឃោសច្ចាហៅចិនដំដៃសង្កាត់ស្រះចរខណ្ឌដូនពេញរាជធានីភ្នំពេញបានចូលមកបន្តកម្មវិធីសិក្សាជាបន្តទៀតយើងកំពុងតែសិក្សានៅក្នុងសុតន្តបិដកមជ្ឈិមនិកាយមជ្ឈិមបណ្ណាសកៈបិដកភាគ25យើងសិក្សានៅក្នុងព្រាហ្មណវគ្គហើយថ្ងៃនេះយើងសិក្សាក្នុងសូត្រគឺអសលាយនៈសូត្រទី3ដែលជាភាគបន្តគឺថ្ងៃនេះឈានចូលដល់ភាគទី3នៅក្នុងអសលាយនៈសូត្រដែលតកតងនឹងរឿងរ៉ាវពួកព្រាហ្មណ៍ទាំងឡាយ500ចូលទៅគាល់ព្រះដ៏មានព្រះភិក្ខនៅក្នុងវត្តចេតពុននៅក្នុងក្រុងសាវត្ថីហើយបណ្ដាព្រាហ្មណ៍ទាំង500រូបនោះគឺបានជ្រើសរើសយកព្រាហ្មណ៍មួយរូបដែលមានចំណេះដឹងជាអ្នកដល់នៅត្រើយនៃវេទបានចេះចប់គម្ពីរវេទទាំង5គឺព្រាហ្មណ៍ដែលមានឈ្មោះថាអសាលាយនៈព្រាហ្មណ៍អសាលាយនៈព្រាហ្មណ៍នេះឯងគាត់នៅវ័យក្មេងជាងគេអាយុទៅតែ16ឆ្នាំជាអ្នកបួសជាបរិពីជក់កោសក់បដិបត្តិហើយបានចេះនៅវេទទាំងឡាយទាំងពួងជាអ្នកប្រាជ្ញគេរាប់ថាជាអ្នកប្រាជ្ញជាបណ្ឌិតជាអ្នកមិនអូនថយឡើយអញ្ចឹងគឺបណ្ដាព្រាហ្មណ៍ទាំង500ហ្នឹងបានបកគលសិទ្ធក្នុងការឲ្យសាលាយនៈព្រាហ្មណ៍ហ្នឹងលើកយកនៅវាទៈឬក៏ប្រាថ្នាសួរជាធម្មវេទីជាមួយនឹងព្រះដ៏មានព្រះភិក្ខដែលពាក់ព័ន្ធជាមួយនឹងប្រធានបទអំពីវណ្ណៈទាំង4ដែលព្រះសម្មាសម្ពុទ្ធទ្រង់មិនឲ្យវណ្ណៈណាមួយជាវណ្ណៈប្រសើរជាងវណ្ណៈណានោះទេតែដោយឡែកពួកព្រាហ្មណ៍ទាំងអស់ជាពិសេសព្រាហ្មណ៍ទាំង500ហ្នឹងគឺគេសម្គាល់ថាវណ្ណៈព្រាហ្មណ៍ទើបជាវណ្ណៈប្រសើរវណ្ណៈឯទៀតដតីមិនប្រសើរវណ្ណៈព្រាហ្មណ៍ជាវណ្ណៈសវណ្ណៈដតីវណ្ណៈខ្មៅវណ្ណៈព្រាហ្មណ៍ជាវណ្ណៈដែលជាបុត្ររបស់ព្រះព្រហ្មបសោតចេញពីប្រអស់ព្រះព្រហ្មហើយជាឱរសរបស់ព្រះព្រហ្មជាញាតិនឹងព្រហ្មហើយវណ្ណៈដតីទៀតមិនបានមិនល្អមិនប្រសើរមិនបរិសុទ្ធដូចវណ្ណៈព្រាហ្មណ៍ឡើយពួកព្រាហ្មណ៍គាត់ប្រកាន់យ៉ាងដូចនេះឯងគាត់លើកនៅប្រធានបទនេះទៅសួរនឹងព្រះបរមសាស្តាហើយគោលបំណងនឹងចង់ឲ្យព្រះបរមសាស្តានឹងតលប្រាជ្ញាដោះស្រាយមិនរួចជាមួយនឹងប្រស្នារបស់
អាសាយណៈព្រាមនេះតែម្ដងប៉ុន្តែរឿងរ៉ាវទាំងអស់នេះដូចគុណចាស់ញោមញាតពុទ្ធបរិស័ទបានទស្សនាសិក្សាអស់រយៈ2ភាគកន្លងមកហើយដែលតេតិនទៅនឹងសំណួរចម្លើយដែលយើងបានសិក្សាកន្លងមកមានសំណួរចម្លើយនឹងអស់ចំនួន8សំណួរចម្លើយនឹងមកហើយប៉ុន្តែអាសាលយណៈព្រាមហ្នឹងគឺគាត់ទទួលយកគាត់ថាព្រះសម្មាសម្ពុទ្ធប្រកាសសម្ដែងមកនោះសំរុំដែរហើយប៉ុន្តែពួកព្រាមរបស់យើងខ្ញុំហ្នឹងនៅតែប្រកាន់ថាពួកព្រាមគឺជាវណ្ណៈបរិសុទ្ធវណ្ណៈដ៏ប្រសើរជាងដដែលនេះចេះគណៈឥឡូវហ្នឹងយើងដល់មកទំព័រ67ចាប់ពីឃ្នាបលេខ38នៅក្នុងសំណួរចម្លើយចាប់ពីសំណួរទី9ទៅទៀតដែលតកតងទៅនឹងព្រះសម្មាសម្ពុទ្ធសួរអំពីការយកគ្រឿងលម្អិតទៅប្រើប្រាស់នៅក្នុងការមុជទឹកនិយាយខ្លីសងទឹកមុជទឹកនឹងឯងហ្នឹងហើយអញ្ចឹងទេអត្ថសេចក្តីនៃការសិក្សានៅក្នុងថ្ងៃនេះមានអត្ថសេចក្តីយ៉ាងណាខ្លះនោះសូមប្រកាសណាម្ចាស់ញោមញាតពុទ្ធបរិស័ទមេត្តានិមន្តនឹងអញ្ជើញបបិបត្រៃបីដកបើកមកដល់ទំព័រ67មកហើយចាប់ពីឃ្នាបលេខ38ទៅយើងនឹងបានសិក្សាទាំងអស់គ្នានមស្ការលោកម្ចាស់បញ្ញាលង្ការោលោកម្ចាស់គណៈលោកម្ចាស់បានចូលមកក្នុងកម្មវិធីសិក្សាបត្រៃបីដករបស់យើងជាបន្តទៀតលោកម្ចាស់គណៈអញ្ចឹងសូមលោកម្ចាស់អាននៅក្នុងគ្រាលេខ38នឹងបន្តទៅដើម្បីយកខ្លឹមសារមកសិក្សានៅក្នុងគណៈនេះណាលោកម្ចាស់គណៈសាធុជាបឋមខ្ញុំបកករណាសូមក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃបត្រៃរដ្ឋមានព្រះពុទ្ធរដ្ឋ1ព្រះធម្មរដ្ឋ1ព្រះសង្ឃរដ្ឋ1ជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់សូមក្រាបថ្វាយបង្គំព្រះរតនវិសុទ្ធិវង្សគៀនសារ៉ាត់ព្រះរាជាគណៈថ្នាក់កិត្តិយសនៃព្រះរាជាណាចក្រកម្ពុជាជាទីប្រឹក្សាសម្ដេចអគ្គមហាសង្ឃរាជាធិបតីគតិឧទ្ទេសបណ្ឌិតទេវវង្សនិងជាគ្រូសូត្រស្ដាមនៃវពុទ្ធឃោសាចារ្យហើយជាពិសេសនោះព្រះអង្គជាស្ថាបនិកនៅក្នុងកម្មវិធីសិក្សាត្រៃបិដកជាទីគោរពសក្ការៈខ្ពង់ខ្ពស់សូមចម្រើនពរដល់ញោមញាតពុទ្ធបរិស័ទមហាបាសកមហាបាសិកាពុទ្ធសាសនិកជនទាំងអស់ដែលបានអញ្ជើញនឹងតាមដានទស្សនានៅក្នុងកម្មវិធីសិក្សាបត្រៃបិដកដែលផ្សាយចេញពីវត្តព្រះពុទ្ធឃោសាចារ្យចិននំដែកហៅកាត់ចិននំដែកសកាត់ស្រះចកខណ្ឌដូនពេញរាជធានីភ្នំពេញជារៀងរាល់ថ្ងៃដោយឡែកអាត្មាភាពបានឱកាសនឹងបានអាននៅខ្លឹមសារនៅក្នុងបិដកលេខ25នៅក្នុងព្រាមណវៈនៅក្នុងអាសាឡាយណសូត្រទី2ទី3នៅក្នុងឃ្នាបលេខ38នៅក្នុងទំព័រ67ដូចតទៅព្រះអង្គទ្រង់ត្រាស់សួរថាមនាលអាសាឡាយអ្នកយល់សេចក្តីនោះដូចម្ដេចលុះតែព្រាមទៅគួរនាំយកកញ្ចប់គ្រឿងលម្អិតសម្រាប់ដោះកាយនិងគ្រឿងងូតទៅកាន់ស្ទឹងដើម្បីជំរះក្អែលបានខ្សាត់មិនគួរវេសៈមិនគួរសត្យមិនគួរទេឬអាសាឡាយណៈមាននប់ក្រាបបង្គំទូថាបពុតប្រកោដំដ៏ចម្រើនមិនមែនដូច្នោះទេបពុតប្រកោដំដ៏ចម្រើនតាមពិតខ្សាត់ក្តីក៏គួរកាន់យកកញ្ចប់គ្រឿងលម្អិតគ្រឿងដោះកាយនិងគ្រឿងងូតទៅកាន់ស្ទឹងដើម្បីជំរះក្អែលដែលបពុតប្រកោដំដ៏ចម្រើនព្រាមក្តីបពុតប្រកោដំចម្រើនវេសៈក្តីបពុតប្រកោដំដ៏ចម្រើនសត្យក្តីបពុតប្រកោដំដ៏ចម្រើនតាមពិតវណ្ណៈទាំង4សត្វតែគួរកាន់យកគ្រឿងកញ្ចប់គ្រឿងលម្អិតសម្រាប់ដោះកាយនិងគ្រឿងងូតទៅកាន់ស្ទឹងដើម្បីជំរះក្អែបានទាំងអស់គ្នាមនាលអាសាឡាយណៈបណ្ដាវណ្ណៈទាំង4នោះពួកព្រាមមានកម្លាំងដូចម្ដេចមានទីពឹងពំនាក់ដូចម្ដេចបានជាព្រាមហ៊ាននិយាយយ៉ាងនេះក្នុងរឿងនោះថាព្រាមទៅជាវណ្ណៈប្រសាវណ្ណៈឯទៀតជាវណ្ណៈថោកទាពេជាញាតនឹងព្រំដូច្នោះព្រះគោដំដ៏ចម្រើនត្រាស់យ៉ាងនេះក៏សមដែរតែថាពួកព្រាមនៅតែសម្គាល់សេចក្តីនោះក្នុងរឿងយ៉ាងនេះដដែលថាពួកព្រាមទៅជាវណ្ណៈប្រសាវណ្ណៈឯទៀតជាវណ្ណៈថោកទាពេជាញាតនឹងព្រះព្រំក្នុងឃ្នាបលេខ39ព្រះអង្គទ្រង់ត្រាស់សួរថាមនាលអាសាឡាយណៈអ្នក
យល់ដូចម្ដេចតើសេចក្តីនោះដូចម្ដេចក្សត្រជាព្រះរាជាក្នុងលោកនេះបានមកធាភិសេកហើយប្រជុំពួកបរោះមានជាតិវងផ្សេងចំនួន100នាក់ដោយព្រះតម្រាស់ត្រាស់ថាអ្នកដ៏ចម្រើនទាំងឡាយចូលមកបណ្ដាពួកបរោះទាំងនោះពួកបរោះណាដែលពេញចិត្តសំទោសដែលពួកបរោះណាដែលចេញអំពីពួកខត្តយតកូលក្តីព្រាហ្មណត្រកូលក្តីរាជញ្ញតកូលក្តីពួកមកជួបជុំគ្នាពួកបរោះទាំងនោះចូលកាន់យកនៅពំនូតភ្លើងខាងលើដែលធ្វើអំពីឈើស្រាយក្តីឈើក្លឹមក្តីដើមស្រល់ក្តីដើមច័ន្ទក្តីដើមឈូកក្រហមក្តីហើយចូលពូតភ្លើងចូលធ្វើភ្លើងឲ្យកើតឡើងប្រាកដឡើងមួយទៀតអ្នកដ៏ចម្រើនទាំងឡាយចូលមកបណ្ដាពួកបរោះទាំងនោះពួកបរោះណាដែលចេញអំពីពួកច័ន្ទដៀលត្រកូលក្តីនេសាទត្រកូលក្តីវេណុត្រកូលអ្នកត្បាញឫស្សីក្តីរថកាត្រកូលជាងរដ្ឋក្តីពុកកុសៈត្រកូលអ្នកចាក់សម្រាមក្តីមកជួបជុំគ្នាហើយពួកបរោះទាំងនោះចូលកាន់យកពំនូតភ្លើងខាងលើដែលធ្វើអំពីស្នូកឆ្កែក្តីស្នូកជ្រូកក្តីស្នូកជាងជ្រលក់ក្តីដើមលហុងប្រេងក្តីហើយចូលពូតភ្លើងចូលធ្វើភ្លើងឲ្យកើតប្រកបឡើងដូច្នេះមនាអសាលាយៈណាអ្នកយល់សេចក្តីនោះដូចម្ដេចភ្លើងណាដែលពួកបរោះចេញអំពីខត្តយតកូលក្តីព្រាហ្មណតកូលក្តីរាជញ្ញត្រកូលក្តីមកជួបជុំគ្នាហើយកាន់យកពំនូតភ្លើងខាងលើដែលធ្វើពីឈើស្រាយក្តីឈើក្លឹមក្តីដើមស្រល់ក្តីដើមច័ន្ទក្តីដើមឈូកក្រហមក្តីមកពួតភ្លើងនោះក៏ឆេះប្រកបឡើងភ្លើងនោះឯងទើបមានអណ្ដាតមានពណ៌មានពន្លឺបុគ្គលអាចធ្វើកិច្ចការដែលត្រូវធ្វើដោយភ្លើងដោយសារភ្លើងនោះបានឬចំណែកឯភ្លើងណាដែលពួកបរោះចេញអំពីពួកច័ន្ទដៀលត្រកូលក្តីនេសាទត្រកូលក្តីវេណុត្រកូលក្តីរថកាត្រកូលក្តីពុកកុសៈត្រកូលក្តីមកពួតមកជួបជុំគ្នាហើយកាន់យកឈើពំនូតភ្លើងខាងលើដែលធ្វើពីស្នូកឆ្កែក្តីស្នូកជ្រូកក្តីស្នូកជាងជ្រលក់ក្តីដើមលហុងប្រេងក្តីមកពួតភ្លើងក៏ឆេះប្រកបឡើងដែរតែភ្លើងនោះมันមានអណ្ដាតมันមានពណ៌มันមានពន្លឺបុគ្គលមិនអាចធ្វើកិច្ចការដែលត្រូវធ្វើដោយភ្លើងដោយសារភ្លើងនោះបានទេឬអាសាយណៈអសាលាយណៈបានពោលថាបបិទ្ធប្រកោតដំដ៏ចម្រើនមិនមែនដូច្នោះទេបបិទ្ធប្រកោតដំដ៏ចម្រើនភ្លើងណាដែលពួកបរោះចេញអំពីខត្តយៈត្រកូលក្តីព្រាហ្មណត្រកូលក្តីរាជញ្ញត្រកូលក្តីមកជួបជុំគ្នាហើយកាន់យកពំនួតភ្លើងដែលធ្វើអំពីឈើស្រាយក្តីឈើក្លឹមក្តីដើមស្រល់ក្តីដើមច័ន្ទក្តីដើមឈូកក្រហមក្តីមកពួតភ្លើងក៏ឆេះប្រកបឡើងភ្លើងនោះឯងមានអណ្ដាតមានពណ៌មានពន្លឺបុគ្គលអាចធ្វើកិច្ចការដែលត្រូវធ្វើដោយភ្លើងដោយសារភ្លើងនោះក៏បានចំណែកឯភ្លើងណាដែលពួកបរោះចេញអំពីច័ន្ទដៀលត្រកូលក្តីនេសាទត្រកូលក្តីវេណុត្រកូលក្តីរតកាត្រកូលក្តីពុកកុសៈត្រកូលក្តីមកជួបជុំគ្នាហើយកាន់យកឈើពំនួតពួតភ្លើងខាងលើដែលធ្វើអំពីស្នូកឆ្កែក្តីស្នូកជ្រូកក្តីស្នូកជាងជ្រលក់ក្តីដើមលហុងប្រេងក្តីមកពួតភ្លើងក៏ឆេះប្រកបឡើងភ្លើងនោះឯងមានអណ្ដាតមានពណ៌មានពន្លឺបុគ្គលអាចធ្វើកិច្ចការដែលត្រូវធ្វើដោយភ្លើងដោយសារភ្លើងនោះបានដូចគ្នាបបិទ្ធប្រកោតដំដ៏ចម្រើនព្រោះភ្លើងទាំងអស់សុទ្ធតែមានអណ្ដាត
miên bò miên bồn lư bọc cột ai thưa cây cá đại trời thưa đòi phượng đòi xa phượng nốt ban tèng ó mà ní asa là hiện nạ bằng đá và nạ tèng bồn nô bộ prim miên cầm lăng đôi mặt đất miên ti bồm nẹ đôi mặt đất bán chỉ bộ prim hiên nỉ dây dạng ní không rứa nô tha bộ prim tớp chi vật nạ pro sa vật nạ ai tiết thảo tiệp bộ prim tớp chi vật nạ so vật nạ ai tiết chi vật nạ màu bộ prim tớp bò để sọt mình men bộ prim mình bò để sọt tê bộ prim chỉ bớt chỉ ảo rõ rồi bọc prom cá ớt ẩm pí pro ọc prom miền prom chỉ nẹt bằng cá ớt miền prom chỉ nẹt niệm mật chỉ nhiệt nắng pro prom đôi chân nóประโกดำดอจำราตระอย่างนี้ก็ซ่อมได้แต่ทาปุเปรียมในแต่สมก้อนสกดีขนงเรืองนุกอย่างนี้ดอได้ทามิ้นแต่ปุเปรียมเติบชีวันนะประสาวันนะไอเตียชีวันนะเท่าเตียบเป๋จีnhiệtนังแปรปรมในขนมขนมเลข40พระองค์ตรัสสู่ธามณีอาสลายันเนี่ยโยสกดีนุกโดยมาได้บาคติยะกุมาขนมโลกในสมรัยสังวะจมูกนองเปรียมณกัญญาการบดมันแนลางปรุอาศัยสังวะในจนต่างปีเนี่ยนูบดได้การลางได้ขันติยะกุมานองเปรียมกัญญานุโปรให้นองเมตดาพองโปรให้นองใบดาพองตาเกกูหาทาสัตหรือเกหากูหาทาจิเปรียมอาสลายนะกราบบงกุมตูธาบปิดประโกดอมดอจุมเริญบดได้การล่างได้คัตติยะกุมารนังเปรียมกัญญานุประให้นังเมตดาพองประให้นังใบดาพองเกกูหาทักสัตกบานหาทับเปรียมกบานขนมขเนียบเลขใส่สบมวยประอังตรงตรัสโสธามันนี้อาซาลายนะเนี่ยยลสกได้นกโดยมันได้มันนี่เปรียมมณะโกมาขนงโลกนี้สำรัจสังวะเจมวยหนึ่งคัตติยะกัญญาการบทมันแนะหลังเพราะอาศัยสังวะในจนตึกปีนุบทได้การอัมปีเปรียมมณะโกมาหนึ่งคัตติยะกัญญานุประหารหนึ่งเมียดดาพองประหารหนึ่งใบดาพองแต่กูหาจิกซัดหรือหาถับเปรียมบทประโกดำดอจมรานบทได้การล่างดาวเปรียมมันโกมาหนึ่งคัตติยะกัญญานุประหารหนึ่งเบียดดาพ้องประหารหนึ่งใบดาพ้องเก๋กูหาท้าคัตติยะกบานปลุกแกหาท้าคัตติยะกบานหาท้าเปรียมกบานทั้งใจเนาะนับพนังสาทั้งสาตัวนักขณะจะยินดีบทบทสัตว์ในขนมขณะนี้ยังจับดาวมาศึกษามาวิ่งแต่ในขนมการอ่านปีขณีบเลยจับปีขณีบเลยจะขณีบเลยบ้านที่จะอ่านบ้างจ้ะ3 ใบอ่ะโนอ่านบ้านเชิญเลยนะอ่านใส่คลีแล้วใส่มวยแต่จะศึกษาทำใส่บ้านนะน้อง30 ใบนี้ลมจ้ะเปรสมาสัมพทบานโสลมจ้ะได้เปรสมาสัมพทโสอัสลายนะเปรียมนั้นกอดเจเนเจฮะน่ะเจให้กอดกาเปียอะไรเนี่ยวันณะเปรียมบอกกอดกรมบอกกอดแต่ง500นั้นกาเปียวันณะบอกกอดนั้นทาเมียนแต่วันณะกอดนังเต้ได้จีวันณะดอกภาษาเนาะนะจะมาเปรสมาสัมพทสู่ทาจอกบาในบาสัตยังไงหรือป๋องสู้ใช่สู้ทาอ๋อเมียนแต่เปรียมไม่เมียนแต่เปรียมไม่เมียนแต่กรมวันณะเปรียมได้เมียนสัตยกกันจับเครื่องลำอัดจับเครื่องลำอัดโดยทำมาใส่สบู่ยังไงจ๊ะเงามาใส่สบู่เปล่งสำหรับมุดตะกหรือก็สบู่ดอกครัวในอย่างไรจังจ๊ะจังเมียนแต่เปรียมไหมกลายเป็นเปรียมนั่งบ้านเนี่ยจังในบ้านอัสลายนะเมียนนบนั่งมากรมตัวเปรตดอกเมียนประเภททาอัดจังไงสัตว์ก็ได้เวชก็ได้สดแต่ก็ได้ก็อาจยาวสบู่ยังมาใส่สบู่ยังลมอัดนั่งตื้อ
tới tầng đầm bay ngụt liền luôn nó bàn đối chặt kia nó phải ông chấm nói nắng phải ông mà sầm nô tiết sầm nô đọc đấy nhé đạiประสมาสัมพุทธะchẳng à bọn đá và nạ tàng buôn đó nghe priêm cái đây sát cái đây vế sát cái đây sốt tệ cái đây đại và nạ tàng buôn đó nghe bộ priêm nâng miên cầm lang đôi mặt đách miên ti pưng bầm nẹ đôi mặt đách bọn rằng phải chạy thà priêm ai nâng vì ở cha rằng mấy ban trên là ai nơi tại pol tham miên tại priêm tê đại chiều vần nát đồ rung rương chiều vần nát đồ borisot chiều bút robot forum vần nát đồ tây thao tiếp mình borisot chuẩn á chứ là ngày ai ban quạt trả lời năng phò ông mà vĩnh phò ông xua phải chạy ra nó cái Scott đó sừng ngô sừng cọt sừng thọp khâm xa dây khang lơ máu mẹn tại priêm thế miền sật do sô bu do ấy từ ngụt tật liền bạn luôn sạt cái đây về sạt đây sột tẹt đấy do bàn được nè cho bà bàn được nè mình phò mà smart nè tới nâng ngày có thà bà ông sầm đầy máu nó về xóm đài hơi còn tại bộ priêm dương khi nhom nấng nấy tại thà tại priêm thế đấy đại dạng mấy priêm thế này chỉ vận nặng passa đại chỉ vận nặng passa nó đại chỉ vận nặng passa là nông này nâng cả nam cha nhưng nhật bột bò sạt dương dọc màu sòng cung dương vinh nam cha này tệ tông nực nông rừng rai nực nông sòng cung lột dương đấy dương trai chìp vô thà sát cái đây môn trai richka group sát hạ bàn cái đây nè rồi hai thà ốc nhà rồi có nè chùm nuôi thời cài cầm mặc co cả sợi co rồi dừng 20 tiết thôi cồn chnu là cầm mặc co cái ly chẳng đó nè nè tầng ọc này nó nghe xua tha ta nè tầng ọc này nó bảo ban thưa ông pơ ở vậy đây là mở cho bắp ta nè na đại cu tại miền tô nó thương con chiến miền tại vần nạ rồi có miền tại bộ phụ cầm mà co cả sẽ co rồi có chuyện này cây cò thế đây tới tại tu rồng nơi cầm pia rồi có ông pơ dứt để thò ấy xem chấm pua nè để miền bản đà sạ cồng pua chỉ sát chỉ đầm môn tâyอย่างvậy chẳng chắc không chăng là ốc nha bộ quạt nắng miền lôi miền cạ miền ấy tràn chẳng mình khâu đấy nè nông này nó cứ để sama sampot lướt một bằng chuyện năng tha ở tệ aoแต่khóc cứ khóc đối tại kia chân chả nè nè ở miền tha bay chạy vần nạ nô khâu vần nạ đi vần nô trời ấy ở thế cứ tha miền tốt miền ấy đối kia mình bạc can tha nè miền nè cro miền sạ miền vô ấy thế cứ cam pi rồi có bà bạc cam đối kiaคือแต่สมาร์ทนี่จะโปรโมทฉบับลมจ้าเช่นนักนกเนบได้3 4ลมจ้าเมียนจำนวนนากูชงเอาได้ลมจ้าขณะสาธุบองครูจำพวกนักนองจำนวนเลย39นักนองเนบเลย39ได้ปองตราสัวทำวันนี้อาสลายนะเนี่ยโยกได้นู่นโดยได้บักสัตจีประหริจีขนมโลกนี้บ้านพุทธิปิไซหอยประจุมปุบรอเมียนจิตเซมจำนวน100เนี่ยร้อยประดมราธาเนี่ยเราจำเริญต่างหลายโจมอกบรรดาปุบรอต่างโนปุบรอหน้าได้เจยังปีปุสัตตะโกกได้ปุเปรียมตะโกกได้ริจันยะตะโกกได้หมกจูบจมคดีหอยปุบรอนุโจการโยปุ่มนุดเพลิงขังเลือได้เพื่อปิดเชยสลายก็ได้เชยคลำก็ได้ดามสลอก็ได้ดามจันก็ได้ดามชุกกระหอมก็ได้หอยโจตือปูปุ่มนุดเพลิงเพื่อเพลิงไอการล้างประกอบล้างมวยติดเนี่ยเราจำเริญได้ในขนมเคลียร์ในขังเลอนี่ปองจงเมียนในอย่างไรจะปองครูขนาดสาธุเอาก็ลงจ้าจำนวนนั่งเยอะเห็นทำแต่3 4นั่งบานอะไรนั่งกันนะพอได้สาแต่ไปเรียยังใครใหญ่ยังไงไปจังจำนวน39นั่งพระสมมาสัมพุทธใบใจเจนเจปีเพลิงนั่งเจปีเพลิงมวยนั่นคือเพลิงได้สมัยแปรกีเขมียนได้แกะจะเกียงแกะ
ai đôi dương mày lấy đây cứ cái phơi phơi bán để sai cái dầu chờ nó mà buốt đó luôn cha cái cuột kia đôi giò say đó coi nâng sầm lấy mà đã tới cái cuột về tới chờ để cream swat nó về tranh để chụp phơi ngay chẳng bàn bè mà sample bịp thiệp nè để ở đông ở đầm nè để cục bông cua bạc cát phơi phơi ở che miền đạch miền priêm miền một tây miền nè miền ốc nhà miền cà ở đây chân chắc nó làm chắc là hai cái miền chơi là o đại cái bạc cát phơi chơi nó rất là chơi khầm cái đấy sai cái đấy tại chơi là o nè rồi có cái rất tại chơi bản nát rồi có đào chụp có hòm chụp ấy chẳng từ rất là bỏ là o nó có bạc cát phơi nó có phơi ban phơi tới che từ phơi nó ban che miền bờ lư miền ấy hay cái do từ pra ban tam đầm rơi cả thầm đã cái do phơi tới đâm slo do tới những trong phở ấy có ban đấy tam đầm rơi cá đây cái do phơi từ pra vậy đấy nè hai bọn ban dốc văn nè chăn đi nè cây nè cro nè chạ sầm em nè lại thơ cầm mà co còn lộc năm còn lộc ấy nè hay nè chiêng thơ rót thơ ấy rồi có cả sĩ co chua xe cay cho đam ạt đứng hay khamiên ban ấy là cái đấy snow sky rồi có đam là hồng pring là hồng khoang ấy cho đam ạt đứng hay giờ từ buốt tới ban lướt phơi người kia hay phải ông số tha tao phơi trắng tao phơi nó về tây chỉ phơi miền bờ lư miền po ai cho tao phơi cá tế priêm lục priêm sao lại vậy priêm ấy ai quạt phơi thao bỏ bớt bỏ ông đôi chấm rán phơi tàng pi bậc phê nó nghe cứ do phơi bán đôi khía bỏ do phơi bán đôi khía đây ở tập phơi nó miền cầm đai miền đan miền bờ lư do tao pra đâm tật slo đâm bay đâm ấy nó bán đôi khíaตัวเพลิงนั่งเจงปีออกประเภทนาก็ได้เจงปีตะโกปงพวกก็ได้เตียบเท่าก็ได้บานโดยขี้กันนะเจงบานพระองค์โซธาจังโดยขี้ได้เหรอเอาเจ้าบัดโดยขี้จังให้ได้บานเนี่ยไอประกันธาอยู่ต่อแต่วันนักเปรียมต่อตะโกเปรียมปนเนี่ยไอเติบบริสุทธิ์เติบภาษาโอเคน้องไม่ก็มันเอาดำไหลกี่พอปองสมได้มองจังซ้ำให้ซ้ำพอไล่ปันแต่เปรียมบอกยืนเข้มกินในแต่ประกันทางจังบองก็เลยโตมาจังก่อนผมแต่ตู้ตามแบบว่าดมระเราบอกภาษามาสามบทได้ลมจานะน่าแต่ปันนั้นก็ลมจ้ะนักดาวมาการที่ยังสไลด์ปันน้องสั้นจักจ้ะนะดำใบตกปตอการที่ศักดิ์สิทธิ์แต่แวกอังคารเตียสมประเกศในจูนบนก็ซ้อดับการนำจ้ะนิมิตปลดบริษัทเนแต่งลายแต่งโบราณแต่งสตรีโนโจบานในประโยชน์บานในสิกได้สอบโจจุมเริญน้องพระโพธิศาสนาโจก็มาเอาเมียนโรคเอาบานในสิกได้สอบพร้อมแต่เงียบแต่งลายกรบคณี